កំបាំងដ៏អស្ចារ្យផឹកទឹកដោះគោលាយជាមួយរមៀតមួយកែវអាចទទួលបានអត្ថប្រយោជន៍សុខភាពរាងកាយនិងស្បែកភ្លឺថ្លាការដាក់បញ្ចូលធាតុផ្សំរមៀតនិងទឹកដោះគោចូលគ្នាសម្រាប់ទទួលទានជាមួយនឹងរបបអាហារប្រចាំថ្ងៃរបស់អ្នកគឺវាពិតជាល្អចំពោះសុខភាពរាងកាយទាំងមូល
ដែលអ្នកគូស្វែងយល់ព្រោះរមៀតវាមានលក្ខណៈសម្បត្តិអង់ទី បានយ៉ាងល្អដោយសារតែរមៀតវាមានប្រសិទ្ធភាពក្នុងការប្រឆាំងទៅនឹងពពុះបាក់តេរីនិងការឆ្លងមេរោគ 2 ជួយសម្អាតជាតិពុលចេញពីរាងកាយក្រៅពីមានរសជាតិឆ្ងាញ់នោះទឹកដោះគោរមៀតក៏អាចជួយទ្រទ្រង់ថ្លើមដើម្បីលុបបំបាត់ជាតិពុលចេញក៏ដូចជាធ្វើឲ្យថ្លើមមានសុខភាពល្អផងដែរ 3 ជួយសម្រួលដល់បញ្ហាឈឺក្បាលអាការៈឈឺក្បាលក៏ត្រូវបានកាត់បន្ថយដោយការទទួលទានទឹករមៀតនេះព្រោះវាមានផ្ទុកទៅដោយសារធាតុចិញ្ចឹមជាច្រើនដែលដើរតួនាទីក្នុងការព្យាបាលបញ្ហាមួយនេះ 4 ជួយឲ្យគេងលក់ស្រួលជាការពិតអ្នកអាចទទួលទានទឹកដោះគោរមៀតក្តៅឧណ្ហៗមួយកែវដើម្បីឲ្យគេងលក់ស្រួលនិងកាត់បន្ថយភាពតានតឹង ព្រមជួយព្យាបាលជំងឺសន្លាក់និងធ្វើឲ្យឆ្អឹងរឹងមាំដូចដែលអ្នកបានដឹងរួចមកហើយថាទឹកដោះគោមានផ្ទុកទៅដោយជាតិកាល់ស្យូមខ្ពស់ដែលអាចថែរក្សាឆ្អឹងឲ្យមានសុខភាពល្អលើសពីនេះទៅទៀតប្រសិនបើអ្នកទទួលទានវាជាមួយនឹងម្សៅរមៀតឬក៏រមៀតស្រស់នោះវានឹងធ្វើឲ្យឆ្អឹងរឹងមាំនិងការពារពីការពុកឆ្អឹងបានទៀតផងជាមួយគ្នានេះដែរ វាក៏ជួយបំបាត់ដល់ការឈឺចុកចាប់សន្លាក់និងសម្រួលដល់ការបត់បែនបានផងដែរ 6 ព្យាបាលការឈឺចាប់ពេលមុខឈាមរដូវការទទួលទានទឹកដោះគោរមៀតរៀងរាល់ថ្ងៃអាចព្យាបាលការឈឺចាប់ដោយសារតែការមុខឈាមរដូវព្រោះវាមានលក្ខណៈសម្បត្តិប្រឆាំងក៏ដូចជាព្យាបាលអាការៈមួយនេះបានយ៉ាងល្អ 7 ជួយបង្កើនប្រព័ន្ធភាពស៊ាំទឹកដោះគោរមៀតមានអត្ថប្រយោជន៍ក្នុងការបង្កើនប្រព័ន្ធភាពស៊ាំដើម្បីការពារពីជំងឺដែលបណ្ដាលមកពីការឆ្លងវីរុសនិងការពារពីការឆ្លងមេរោគមួយចំនួនដែលបណ្ដាលឲ្យកើតមានជំងឺរលាកថ្លើមជាដើម 8 ធ្វើឲ្យស្បែករបស់អ្នកភ្លឺថ្លាគូបញ្ជាក់ផងដែរថាការទទួលទានទឹកដោះគោរមៀតក៏អាចធ្វើឲ្យស្បែកមានសុខភាពល្អ នឹងធ្វើឲ្យស្បែកក្មេងជើងវែងភ្លឺរលោងស្អាតបែបធម្មជាតិទៀតផង 9 ជួយសម្រកទម្ងន់ប្រសិនបើអ្នកចង់សម្រកទម្ងន់អ្នកគួរតែសាកល្បងផឹកទឹកដោះគោរមៀតជារៀងរាល់ថ្ងៃព្រោះរមៀតក៏អាចកម្ចាត់ជាតិខ្លាញ់នៅក្នុងខ្លួនរបស់អ្នកបានដែរ វិធីធ្វើដំបូងអ្នកត្រូវដាំទឹកដោះគោឲ្យវាក្តៅល្មមនៅបរិមាណសមតាមដែលអ្នកចង់ទទួលទាន បន្ទាប់មកដាក់ម្សៅរមៀតចំនួនពាក់កណ្ដាលស្លាបព្រាកាហ្វេអ្នកក៏អាចយកម្សៅរមៀតស្រស់ៗមួយដុំតូចល្មមចំនួនម្សៅរមៀតបានដែរនៅក្នុងទឹកដោះគោដែលមានដែលបានដាំរួចហើយកូរចូលគ្នាឲ្យសព្វល្អរយៈពេល 10 ទៅ 15 នាទីជាចុងក្រោយអ្នកអាចទទួលទានទឹកដោះគោ រមៀតក្តៅឧ่นๆដែលមានរសជាតិឆ្ងាញ់មួយនេះបានយ៉ាងល្អបាទបន្ទាប់ពីខ្ញុំបានធ្វើការអធិប្បាយអំពីអាហារប្រយោជន៍របស់ម្សៅទឹកដោះគោឬម្សៅរមៀតជាមួយនឹងទឹកដោះគោរួចបាទឥឡូវនេះខ្ញុំបានសូមធ្វើការអនុវត្តញ៉ាំទាំងអស់គ្នាបាទតាមពិតទៅទឹកដោះគោនេះគេត្រូវយកទៅ ដាក់ទៅក្នុងក្រាំងបន្តិចទៅដើម្បីឲ្យម្សៅពុនពុនបានហើយបន្ទាប់មកបានយើងដាក់តាមធ្វើការលាយម្សៅរមៀតនេះចង់ស្លាបព្រាកាហ្វេយើងចង់យើងនឹងតិចកុំអីដែរបាទដើម្បីនេះសុញ្ញាំបាទក៏ធម្មតានៅពេលដែលយើងដាក់ម្សៅទឹកដោះគោក៏ដាក់ទឹកដោះគោសុទ្ធទៅទឹកដោះគោនេះវាលក្ខណៈពណ៌សដដែលទេយើងពណ៌ស នៅពេលដែលយើងដាក់ម្សៅរមៀតចូលទៅឃើញថាវានឹងប្រែពណ៌បាទវាចាប់ផ្ដើមប្រែពណ៌ទៅជាលឿងស្អាតទៅដោយបាទឥឡូវគាត់ស្តុកអាក់សិន
chỗ mà làm miết cứ dương đặt phần này các bạn đây bạn ngồi bị cục bồ đặt chân với cục bị cục bồ dương cái bạn nhâm phần này lấy dương chậm làm mà tam bên tư mà sau đọt cô ní nè đọt cô ní cứ dương trâu đặt về đâu ổn ổn nè dương đặt lồng ngọt về đâu ổn ổn rồi hai bạn dương đặt sau làm miết chỗ ta ní dùng con là bằng hán cứ trong mà trong thời trong cái nhau mà khát tiêu chân và khát tiêu chân đấy bây giờ này chưa đại chân dương mà nhầm bát cũng đặt đó cô thom ra tới mà trong chuyện là mà trong đau luôn rồi nó cái những cô đó đặt cô vô thấy nhầm vô cái đầu mà này cứ nguyên ra phải gọi mình tên tập rap là sắp tiếp của một giới bạn là những cô đã tiền bạn những ngon cá ná cứ lo cá lên bạn lâu ní khơi chập đam lang cô sẽ tìm lo bạn lấy nhóm chập đam nhặt ខ្ញុំមែនតើមកបងប្អូនបាទខ្ញុំមែនតើបាទហើយសូមកុំភ្លេចបើសិនជាបងប្អូនត្រូវការរមៀតយ៉ាងចំណាំងឬក៏ម្សៅអីហ្នឹងបងប្អូនអាចធ្វើការកម្មងខ្ញុំបាទបានតាមលេខទូរស័ព្ទនៅលើវីដេអូនឹងស្រាប់បាទហើយការបង្ហាញរបស់ខ្ញុំបាទគឺបានមកដល់ទីបញ្ចប់ហើយបាទបើសិនជាបងប្អូនពេញចិត្តនៅវីដេអូមួយទៀតនេះសូមមេត្តាជួយចុចនៅ like share subscribe ជាមួយនឹងសញ្ញាដឹងផងដើម្បីនឹងទទួលបាននៅវីដេអូអត្ថប្រយោជន៍ថ្មីៗអំពីខ្ញុំបាទបន្តទៀតបាទបើសិនជាបងប្អូនត្រូវការទឹកខ្មុំសុទ្ធក៏បាទបងប្អូនអាចធ្វើការកម្មងខ្ញុំបាទបានដែរទៅតាមតម្លៃទីផ្សារសមរម្យបាទអត់ថ្លៃទេសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាក្នុងការទទួលបាននៅទឹកខ្មុំសុទ្ធផងដែរបាទអញ្ចឹងអស់ហើយអរគុណអីទេ